ដល់រកគ្រប់កន្លែងអស់ហើយនំតែមិនឃើញទូទៅមុខអាប្រាប់ចុះភ្លាមទៅចាំចូលមកហើយវាថៃជាប់ជើងមកដល់រួចហើយញីមែនហេធ្វើម៉េចបានជួបទស្សនាម៉ោង8យប់នេះលើកញ្ចក់ទូរទស្សន៍ហោមៀ HD TV រឿងបីតាយឲ្យស្រឡាញ់ចង់ប្រាប់ថាតើណាចាស់ចេះស្មោះ